កំហុសបីយ៉ាងដែលអ្នកមិនគួរធ្វើពេលនិយាយភាសាអង់គ្លេសទី1កុំត្រឡប់និយាយឥតខ្ចោះពេកត្រូវចាំថាយើងមិនអាចនិយាយរហូតដល់ឥតខ្ចោះពេកទេអ្វីដែលយើងត្រូវធ្វើនោះគឺយើងនិយាយចេញមកសិននៅពេលដែលគេកំពុងតែស្ដាប់យើងនិយាយយើងត្រូវការនិយាយមកភ្លាមៗដើម្បីឲ្យការសន្ទនារបស់យើងវាកាន់តែមានភាពរលូនហើយនៅពេលដែលនិយាយកុំខ្លាចខុសបើសិនជាអ្នកទាំងអស់គ្នារងចាំតែពេលល្អឥតខ្ចោះពេកនោះអ្នកនឹងមិនចេះនិយាយភាសាអង់គ្លេសតតែសោះទី2កុំអាសាផ្ទៀងស្ដាប់ខ្លួនឯងនិយាយពេកជួនកាលនៅពេលដែលយើងនិយាយយើងអាចចាប់អារម្មណ៍លើខ្លួនឯងខុសប៉ុន្តែបើសិនជាយើងអាឡ័យតែចាប់អារម្មណ៍ទៅលើពាក្យសម្ដីដែលខ្លួនឯងកំពុងតែនិយាយទៅខុសវាធ្វើឲ្យការនិយាយរបស់យើងវាកាន់តែរ៉ារួលទៀតហើយនៅពេលនិយាយកុំគិតច្រើនទុកឲ្យអ្នកដទៃឬមួយក៏គ្រូក៏ជាអ្នកកែយើងវិញល្អជាងព្រោះអីនៅពេលដែលយើងនិយាយយើងកំពុងតែបញ្ចេញនូវគំនិតរបស់យើងចេញមកក្រៅដើម្បីឲ្យអ្នកដទៃស្ដាប់ព្រោះថាបើសិនជាយើងអាឡ័យតែអង្គុយចាប់ទៅលើកំហុសរបស់ខ្លួនឯងក្នុងការនិយាយវាធ្វើឲ្យការនិយាយរបស់យើងកាន់តែមានបញ្ហាតទៅមុខទៀតទី3កុំស្ទាក់ស្ទើរក្នុងការប្រើពាក្យថ្មីថ្មីមិនថាជាប្រយោគមិនថាជាពាក្យដែលអ្នកទាំងអស់គ្នាទើបតែបានរៀនព្យាយាមប្រើវាភ្លាមភ្លាមតាមតែអាចធ្វើបានពីព្រោះកាលណាដែលយើងអនុវត្តទៅលើពាក្យថ្មីថ្មីភ្លាមភ្លាមវាធ្វើឲ្យអារម្មណ៍របស់យើងដកចូលជាមួយពាក្យថ្មីអស់ហ្នឹងយើងអាចប្រើប្រាស់វាបានជាប្រចាំថ្ងៃហើយតែចាំថាពាក្យថ្មីមួយឬមួយក៏ប្រយោគថ្មីមួយយើងអាចប្រើ3ដងឬមួយក៏3ស្ថានភាពខុសៗគ្នាជាប្រចាំថ្ងៃហើយត្រូវចាំថាបើសិនជាមិនប្រើគឺភ្លេចហើយសរុបមកវិញកុំគិតច្រើននិយាយចេញក្រៅភ្លាមភ្លាមរៀនពាក្យថ្មីថ្មីនិយាយចេញក្រៅភ្លាមភ្លាមវាធ្វើឲ្យការនិយាយរបស់យើងកាន់តែល្អប្រសើរតើកំហុសមួយណាដែលអ្នកទាំងអស់គ្នាកំពុងជួបកុំភ្លេច comment ខាងក្រោមហើយឲ្យខ្ញុំដឹងផង bye.